ថ្ងៃនេះយើងនឹងរៀនអំពីការរំលែកវត្ថុជាក្រមមានចំណែកស្មားគ្នាឬមិនស្មားគ្នានៅផ្ទះកូនត្រូវធ្វើលំហាត់ក្នុងសៀវភៅកូនឆ្លាតកូពីទំព័រទី33តើ៣ធ្វើលំហាត់នេះបានកូនត្រូវមានសៀវភៅលំហាត់និងខ្មៅដៃបើកូនមិនយល់ពីរបៀបធ្វើលំហាត់នេះទេកូនអាចសួរម៉ាក់ សុបាបងឬតាយាយក៏បាន mon 1ធ្វើលំហាត់នេះកូនកូនត្រូវមើលចំនួនគួរចောင်းចាំជាមួយអ្នកគ្រូសិនកូនកូនមើលរុកអីនេះចាគឺរុកនំកងនំកងយើងទាំងអស់មានចំនួន1 2 3 4 5 6 នំកូនញ៉ាំទាំងអស់មានចំនួន6ឥឡូវអ្នកគ្រូចង់ចែកនំនេះជាពីរចំណែកដាក់ចូលទៅក្នុងចានតើអ្នកគ្រូត្រូវធ្វើដូចម្ដេចចា៎អ្នកគ្រូត្រូវចែកនំម្ដងមួយម្ដងមួយដាក់ចូលទៅក្នុងចានដោយចែកពីរស្ weig ទៅស្ដាំតោះឥឡូវកូនៗជួយអ្នកគ្រូដើម្បីចែកនំឲ្យអស់នំនេះដាក់ចូលទៅក្នុងចានខាងឆ្វេង นมនេះដាក់ចោទៅក្នុងចានខាងស្ដាំ។นมនេះដាក់ចោទៅក្នុងចានខាងឆ្វេង។นมនេះដាក់ចោទៅក្នុងចានខាងស្ដាំ។นมនេះដាក់ចោទៅក្នុងចានខាងឆ្វេង។นมនេះដាក់ចោទៅក្នុងចានខាងស្ដាំ។ឥឡូវយើងចែកนมនេះអរហើយ។ នំរបស់យើងមាន2ចំណែកចំណែកទី1មាននំចំនួន1 2 3ចំណែកទី2មាននំចំនួន1 2 3ដូច្នេះយើងបានចែកនំជា2ចំណែកស្មើគ្នា3 + 3ស្មើនឹង6តោះឥឡូវអ្នកគ្រូនឹងចែកនំគោមវិញម្ដង អ្នកគ្រូមានนมកូនចំនួន1 2 3 4 5អ្នកគ្រូមានนมចំនួន5ឥឡូវអ្នកគ្រូនឹងចែកนมនេះជា3ចំណែកដាក់ចូលទៅក្នុងចានយើងនឹងចែកវាម្ដងមួយម្ដងមួយដាក់ចូលទៅក្នុងចានដោយចែកពីឆ្វេងទៅស្ដាំนมនេះដាក់ចូលទៅក្នុងចានខាងឆ្វេងចំណែកឯนมនេះដាក់ចូលទៅក្នុងចានកណ្ដាល นมនេះដាក់ចូលទៅក្នុងចានខាងស្ដាំ។นมនេះដាក់ចូលទៅក្នុងចានខាងឆ្វេង។ចំណែកឯนมនេះដាក់ចូលទៅក្នុងចានកណ្ដាល។យើងបានចែកนมជាបីចំណែកហើយចំណែកទី1មានนมចំនួន1 2ចំណែកទី2មានนมចំនួន1 2និងចំណែកទី3មានนมចំនួន1ដូច្នេះ ចំណាយទាំងបីនេះມັນស្មើគ្នាទេ2 + 2 + 1ស្មើនឹង5តោះឥឡូវយើងចូលមកដល់លំហាត់យើងវិញម្ដងលំហាត់យើងនេះកូនកូនត្រូវចែករូបភាពជាចំណាយចំណាយរួចកូនបំពេញចំនួននៅក្នុងរង្វង់ នឹងគូសញ្ញាធិកនៅក្នុងប្រអប់ប្រសិនបើចំណាយនេះមួយនេះមួយស្មើគ្នានឹងគូសញ្ញាខ្វែងនៅក្នុងប្រអប់ប្រសិនបើវាមិនស្មើគ្នាអ្នកគ្រូនឹងធ្វើឧទាហរណ៍មួយដើម្បីឲ្យកូនៗមើលទាំងអស់គ្នាអ្នកគ្រូមានស្កលក្របចំនួន1 2 3 4 5 6 7អ្នកគ្រូមានស្កលក្របទាំងអស់ចំនួន7ក្រប អ្នកគ្រូចង់ចែកស្ករក្រွပ်នោះជា2ចំណែកដាក់ចូលក្នុងរង្វង់អ្នកគ្រូត្រូវធ្វើដូចម្ដេចចាអ្នកគ្រូត្រូវចែកស្ករក្រွပ်នោះម្ដងមួយគ្រាប់ម្ដងមួយគ្រាប់ដាក់ចូលទៅក្នុងរង្វង់ដល់ចែកពីរឆ្វេងទៅស្នាំតោះកូនកូនជួយអ្នកគ្រូទាំងអស់គ្នាស្ករក្រွပ်ខាងនេះដាក់ចូលទៅក្នុងរង្វង់ខាងឆ្វេងចំណែកឯស្ករក្រွပ်ខាងនេះដាក់ចូលទៅក្នុងរង្វង់ខាងស្នាំ ស្ករគ្រាប់ខាងនេះដាក់ចូលទៅក្នុងរង្វង់ខាងឆ្វេងស្ករគ្រាប់ខាងនេះដាក់ចូលទៅក្នុងរង្វង់ខាងស្ដាំស្ករគ្រាប់ខាងនេះដាក់ចូលទៅក្នុងរង្វង់ខាងឆ្វេងស្ករគ្រាប់ខាងនេះដាក់ចូលទៅក្នុងរង្វង់ខាងស្ដាំចម្លើយឯស្ករគ្រាប់ខាងនេះវិញដាក់ចូលទៅក្នុងរង្វង់ខាងឆ្វេង យ so Giracy... last... ើងចាយស្ករគ្រាប់ជា២ចំណែករួចហើយឥឡូវយើងចង់ដឹងថាក្នុងមួយចំណែកមួយចំណែកមានចំនួនប៉ុន្មានតោះយើងចាប់ដើមរាប់ស្ករគ្រាប់ទៅទាំងអស់គ្នា1 2 3 4ចំណែកទី1មានចំនួន4គ្រាប់ចំណែកទី2វិញមានចំនួន1 2 3ចំណាយទី2មានចំនួន3ក្របចំណាយទី1មានចំនួន4ក្របនិងចំណាយទី2មានចំនួន3ក្របតើពីចំណាយនេះស្មើគ្នាដែរឬទេកូនចា៎គឺមិនស្មើគ្នាទេដូច្នេះកូនត្រូវបំពេញសញ្ញាខ្វែងនៅក្នុងប្រអប់ ចំណែលំ حات បន្ទាប់និងលំ حات ដ াইনোস លកូនកូនជាអ្នកបំពេញអ្នកខ្លួនឯងពេលកូនធ្វើលំ حات រួចហើយចូលកូនបង្ហាញចម្លោយដល់មាក់ប៉ាដើម្បីឲ្យគាត់កាយលំ حات នោះបើកូនមិនតន់មានសិភៅលំ حات ទេកូនអាចប្រាក់មាក់ប៉ាឲ្យទាញយកពី website របស់ក្រសួងអប់រំយុវជននិងកីឡាឬទិញពីបណ្ណាគារ